हेलो, अरे मास्टर बियर कैम्बोडिया नंबर वन बियर điện sao ích trong sao ơi chuộc tiền mệt mi sợ tôm phnom chong áp cho po po khmau khnap chắp tro chẹng mệt mi nung chong áp ពពកខ្មៅខ្នាប់តាប់ទៅជាសន្សើមសន្សឹមប្រុងតែធ្លាក់បញ្ជាក់នៅការសែនសប្បាយរាត្រីក៏ផ្លាស់នាទីថ្មីឥឡូវនាទីហួសបរិយាយពេលនេះកំសាន្តអាយ៉ៃសប្បាយបងប្អូនគ្រប់កាយទាំងប្រុសស្រីរាល់ថ្ងៃអង្គីធានីបានសិល្បៈបុរាណតសម្ដីរាល់ថ្ងៃអង្គីធានីបានសិល្បៈបុរាណតសម្ដីខែលែបខាយពីងពេជ្រមានវែងក្លៃជូនញាតប្រុសស្រីកែកំសានបើសិនតែខុសត្រូវកន្លែងណាសូមទានមេត្តាដល់សណ្ដានបើសិនខុសត្រូវកន្លែងណាសូមទានមេត្តាថាខំរំខានព្រោះគោរពដល់ញាតសណ្ដានឲ្យបានកំសានទាំងស្រីប្រុសបើចង់ចាញ់ជើញញៃគូចម្រៀងនួតនាងខ្លាចហៅទៅវាខុសពេលនេះចង់នាងត្រូវជួបនឹងប្រុសចាំមិនដឹងស្រីស្រស់ទៅយ៉ាងណាឥឡូវមកហើយមកហើយប្រហែលជួបគ្នាមុនសព្ទបដាឥឡូវមកហើយមកកៃហើយអត់មានដូរអីគូចម្លើយព្រោះនាងពូកែនឹងដោះសារពេលនេះយើងជួបរលសព្ទបដាកនិថាយើងជួបគ្នាម្ដងទៀតហើយជាគូសំដីច្រៀងប៉ិនប្រកណ្ណបងឯងជាគូច្រៀងឆ្លងឆ្លើយបងឈរបង្កាត់ចិត្តបងអាកាយនឹងស្រីប៉ុន្តែសូមប្រាប់នាងកំឡោះកំលេងប៉ះជើងកំលេងប៉ះដៃត្បិនអីកូនគេខ្លួនជាស្រីកុំមើលងាយអីស្រីកៃឡាយអោដៃចេញភ្លើងមកជើងចេញទៅកៅទឹកអីអ្នកកៃឡាអីស្រីវាយស្អីក៏ខ្ញុំចេះដែរខ្ញុំប្រាប់បងឯងកៃឡាជើងស្រស់ណាកៃឡាជើងស្រស់កៃឡាអើយកៃឡាហាត់ស្រកសាច់ស្មាឡើងក្បាលពោះអេញ៉ៃញ៉ៃមកចេះអីណែកៃឡាអើយកៃឡាហាត់ស្រកសាច់ស្មាឡើងក្បាលពោះកៃឡាណាឯងកៃឡាជើងស្រស់មិនតែអ្នកហាត់នៅឯក្នុងមុងម៉េចគេមានកន្លែងរហាត់នៅពេលខ្ញុំទៅលោកមើលស្រាប់តែឃើញភ្លើងស្ទង់ស្ទង់ណាឯងញ៉ៃហាត់នៅក្នុងមុងដោះពោះប៉ិនក្បុងទើបអ្នកជប់ហាក់ស្អប់នោះមិនចាស់ហើយរបិលរបូចកកខ្លីដូចជាកកក្អាត់ណាមនុស្សកៃចឹងច្រានកៅចៅសង្កាត់គេមិនហាត់ទេរូបស្រីមនុស្សគេមានសុខភាពចាស់មានរបៀបណាណាថ្លៃមិននៃហាត់កៃឡាអីតែស្រីគេហាត់តៃពាកសំដីនឹងវយហាបាននៃមានសិទ្ធ
មកជួបណែឯងចាស់ឡើងសំដែងលើវេទិកាណែឯងចង់លេងកលែងញ៉ៃណាកុំអួតកៃឡាណាស្រកកៃស្រីខ្ញុំមិនខ្លាចចៃទេវដាល់បុកស្របុកលីបបុកសេរីចាស់ចង់បុកកៃអីអីស្រីឲ្យខ្ញុំបុកកៃបានទាំងអស់បុកអីបុកអីបុកនឹងបដាលឹងពីពលពីងឯងមិនបានការបងឯងឃើញស្រីចង់ឯងញេះញោះខ្ញុំសូមប្រាប់ទៅអ្នកកំឡោះចោប្រុសនឹងបានកន្លែងត្រង់ណាខ្ញុំបុកអន់អើយឯសែននៅអន់យើងបានជួបគ្នាលើវេទិកាតាបងចង់លេងកន្លែងណាជីវ៉ាអូនបើកម្ដងើបីខ្ញុំបុកលេងទៅឯអ្នកកំឡោះគ្រាន់តែលេងពាកលេងសបីតាបងចង់បុកពីអ្វីប្រថ្លៃចង់បុកសាំងឬបុកត្រីឆាអោនឯងឯលឺឯបុកមិនសណុកចិត្តតៃទេអ្នកស្រីសូមជម្រាបអង្គត្រូវថ្មីចាស់ស្រីគេបុកបុកអ៊ំទូកយ៉ាងណាណាងាយអូបុកបុកអីហ៎បាទខ្ញុំលឺសូបុកបុកខ្ញុំដូចចង់ព្រឺសវល់នេះបាទលឺសូអ៊ំទូកខ្ញុំនឹកឃើញនឹកឃើញអីនឹកឃើញខ្ញុំនាងប៉ណាងទូកអូបងឯងធ្លាប់ប៉ណាងទូកដែរអីខ្ញុំប៉ណាងទូកប៉ណាងទូកណីណាណាងទូកមាត់ទលេអូបាទអត់ឃើញខ្ញុំទេចុះហ៎ខ្ញុំអត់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 ឃើញខ្ញុំនេះហ្នឹងហើយខ្ញុំដាំផ្កាក្រហមឡៃនេះអូមើលពីក្រោយបើខ្ញុំពងឲ្យចែហ៎ដាំផ្កាក្រហមឲ្យខ្ញុំធ្វើសក់ឲ្យខ្ញុំលាបម្សៅលាបក្រែមក្រហមហ៎មិនងៀមមុខឲ្យចំហើយខ្ញុំចងក្បិនឲ្យខ្ញុំរងក្បាលទូកគេអឺអញ្ញាហ្នឹងហើយអុយអត់ឃើញខ្ញុំទេចាអូបងឯងខ្ញុំផ្លុំកញ្ចែអូផ្លុំកញ្ចែពេលទូកចាញ់ហ្នឹងហ៎ហ្នឹងទូកចាញ់កងពាន់ទី1កងពាន់ទី2ហ្នឹងគឺខ្ញុំហើយអ្នកកញ្ចែហើយគោះគោះច្បាស់គោះច្បាស់ឲ្យចង្វាក់ដើម្បីឲ្យវាទូខ្លាំងហ៎អូពេលណាដែលគេរាំអ៊ំទូចេះទៅហ្នឹងហ៎ហ្នឹងហើយទៅហ្នឹងហ៎ហ្នឹងហើយបងឯងអ្នកផ្លុំកញ្ចែហ៎បាទអូអញ្ចឹងបែសង្ស័យផ្លុំកញ្ចែមួយទូខ្ញុំក៏មិនដឹងហ្នឹងហើយផ្លុំកញ្ចែអញ្ចឹងបានខ្ញុំឃើញអាដៃផ្កាក្រហមក្រហមបងងាកចាំស្គាល់បាត់ហើយមិនណាស់ហ៊ានងាកគេរងបាត់ទូគេស្រឡឹងទៅមុខហ្នឹងហើយអូអញ្ចឹងឯងផ្លុំកញ្ចែទៅហ្មងផ្លុំកញ្ចែជ្រីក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 អត់ដឹងខ្ញុំចាប់ដើមរាំហ្នឹងហើយខ្ញុំស្រែងអេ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 អុយកញ្ចែឆ្លូតទឹកជ្រូតជ្រូតជ្រូតចាប់យកមកផ្ទះនេះហើមក្របកញ្ចែឯកញ្ចែហើមក្របទៀតរីក្របរីក្របកញ្ចែបងឯងធ្វើស្អីបានរីក្របដាក់ក្របស្ដែងក្មេងវាឆ្កាអាក្របដែងបាត់ទៅដាក់ក្របស្ដែងស្ដែងក្របស្ដែងស្ងោហើយទៀតណាមកដល់រីជូរីស្គួយអូអូញោមអាណិតទូកលេងបុកច្រាំងចេញទឹកវវមកហ្នឹងហើយទូកអីក៏អត់មែនក្បាលអីក៏អត់មែនឆាប់បាក់ឆាប់មែនក្បាលទូកប៉ណាំងច្រើនដងពេញតែខ្ញុំអត់អាណិតទូកទេខ្ញុំអាណិតកញ្ចែវិញបីបានតែណិតពងល្អហើយជ្រីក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 ជ្រូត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 ស្អីពើស្អីខ្លាំងអីពើស្អីខ្លាំងមែនអាណិតហ្នឹងខ្ញុំទាញកញ្ចែវាជះទឹកមកឯងនោះវាញ័រដែរអត់ទេបងឯងណៃណាបាទផ្ទះណៃណាផ្ទះតែខ្ញុំនៅនេះអោអោកាលណាខ្ញុំជីទៅនឹងហើយបាត់មានបាត់ផ្លូវណាទៀតបាទអូខ្ញុំចូលទៅទៅនេះទៅបាត់តែចេះហ៎ណងបាត់តែចេះបាត់តែចេះទៀតអត់ទេខ្ញុំតែប្រាប់គេគេមកជួលអាយាយខុសហើយចឹងខ្ញុំមិនទៅធ្វើតាមអាហ្នឹងទេងាប់ហើយថ្ងៃលោកបងឯងថានេះបាត់អីណាទេស្រួលរណាស់ចឹងបានថាឥឡូវយើងមានទូរស័ព្ទហ្នឹងហើយទៅណាមកណាក៏យើងត្រូវគោរពច្បាប់ចរាចរណ៍តែខ្ញុំអត់ទេខ្ញុំនឹកឃើញចេះនឹកឃើញអីខ្ញុំទៅបនកឋិនគេអូម៉ែអើយទៅដល់ឮសូថាលខោនបសាក់លខោនបសាក់ហ៎ណាលខោនបសាក់គេទៅហាត់ថ្មីអូហាត់ថ្មីមានតួយៈអាណិតតួយៈអឺមិនបានតួយៈចឹងបានតួយៈគេចេញមកគេស្អប់គ្រប់គ្នាចាពួកយៈវាកាចហ៎យៈកាចតែជួតួយៈហ្នឹងគួរអាណិតអាណិតបីបងសាច់សាច់រឿងប៉ិនអូយៈស្អប់ទៅចេញមកចុះគ្នាទៅហាត់ចាចាស្អប់ទៅចេញមកយៈអូយៈអូចាប់ប្រពងស្រែកបាន2អហ្នឹងក្មេងវាស្រែកអ្នកសើចខ្ញុំសើចហ្អាឡូ
Master Beer. Master Beer Cambodia number 1 beer. អ្នកសើចខ្ញុំសើចចាប់ប្រពងស្រែកបានពីអហ្នឹងក្មេងវាស្រែកពីលើពីក្រោមមកអើស្រែកថាម៉េចយ៉ាអើយកំអាលអចោលួចកង់យ៉ាបាត់ហើយទៅយាយអញ្ចឹងអ្ហ្មេចបានយ៉ាជីកង់ទៅដាក់សោជាប់នេះហ្នឹងកង់នៅក្រោមឆាកចោលួចបាត់អូយ៉ាយ៉ាអយ៉ាអបានតែពីអយំបដ ாய் យំបាត់កង់បាត់កង់អូយលខោនគ្នាមិនទាន់បានណាជួលមួយរោងផងអូយធ្វើដល់យ៉ាហើយមកលេងប្រកេនលោកទៀតលេងហ្នឹងបើលោកជិះលួយបានឲ្យបើអត់អត់ទៀតបាត់កង់ទៀតបាត់កង់ទៀតអូអាណិតណាណាយ៉ាបាត់កង់ហ្នឹងមិនស្មើនឹងចោលលួយម៉ូតូបលិះអស់កង់អ្ហ៎បើចោលលួយម៉ូតូបលិះអស់កង់ចោលលួយម៉ូតូតែទៅជាបលិះបាត់កង់អ្ហ៎បើបលិះបាត់កង់ចោលហ្នឹងវាលួយម៉ូតូអូលួយម៉ូតូមកបានហើយទៅដល់មុខបលិះវាត្រូវឆែកឆែកបលិះគេឆែកចាតើដល់អាចោនឹងវាដឹងថាពេលលួចម៉ូតូគេផ្អើលក្រោយហ៎បន្តិចទៀតគេដេញមកតាមតន់ណាដេញហើយដេញមកតាមតន់មកដល់ស្ាប់ប៉លីសឆែកអីគេមើលនេះទៅថាអត់មានណែពាក់មីអត់មានសបុតស្នាមអីនោះហ្នឹងហើយអាចោថាអូខ្ញុំភ្លេចនៅផ្ទះពូប៉លីសអញ្ចឹងខ្ញុំសុំផ្ញើម៉ូតូនឹងសិនខ្ចីកង់ទៅយកដាស់ស្នាមសិនចាប៉លីសថាទៅដោះអាងម៉ូតូនៅហ្នឹងហើយអាងម៉ូតូហ្នឹងចាប់ទៅជិះកង់ប៉លីសវឹងទៅបាត់ទៅបាត់ណាទៅបាត់ស្ាប់មកទៅទូម្ចាស់ម៉ូតូគេមកដល់ញិចញិចអើមកដល់ញិចនេះម៉ូតូខ្ញុំចោលលួចមកតែហេអត់ទេយកកង់ខ្ញុំទៅមិញហើយឥឡូវក៏មិនទាន់ដោះស្រាយអីមិនស្រួលខ្ញុំថាប៉លីសឯងយកនៅម៉ូតូខ្ញុំឥឡូវចោលបានអាកង់មួយវាទៅជិះចោលលួចម៉ូតូប៉លីសបាត់កង់វិញវាអញ្ចឹងណាអូឥឡូវចោលឆ្លាតអញ្ចឹងដែរហើយបងឯងដឹងស្អីរឿងនេះពីណាមកដឹងខ្ញុំដឹងដឹងពីប៉លីសបាត់កង់ហ្នឹងប៉លីសបាត់កង់ហ្នឹងហ៎មកប្រាប់ខ្ញុំអូអញ្ចឹងបានថាត្រូវគោរពចរាចរណ៍ប៉លីសហ្នឹងគួរប៉លីសហ្នឹងគួរទៅនៅជាមួយយាក់អត់បានទៅនៅមួយយាក់ចុះយាក់បាត់កង់ដែរចេះតែនិយាយឲ្យរួចពីមាត់ហ្មងមិនហិចបើយាក់បាត់កង់មួយប៉លីសបាត់កង់មួយនៅមួយគ្នានោះហើយបងឯងដឹងអាមុខឲ្យ7-8ឆ្លោះគ្នាហ៎ខ្ញុំតែមិនដឹងឡើងអត់ក៏និយាយគួរអាណាត់វាជាសัตว์ណាសัตว์ហ្នឹងមិនហិចបាទចេះឆ្លោះគ្នាដែរអាឥឡូវហ្នឹងវាទៅតែដល់យើងណែរៀបចំចរាចរឲ្យបានត្រឹមត្រូវចាវាទៅជា7-8ហើយនឹងមុខឆ្លោះគ្នាចេះឆ្លោះគ្នាដែរអើឆ្លោះរឿងអីឆ្លោះអាមួយថ្លង់អូអាមួយទៀតថ្លង់អើ7-8ហ្នឹងវាទៅអញ្ចឹងហ៎ទៅផ្លឹបផ្លែតអាមុខទៅពីក្រោយទៅពីក្រោយមុខទៅពីក្រោយចំមុខយើងមើលហើចាលើសូមូងូងងូងអញ្ចឹងហើយវាអត់ចេញ7-8ទេហ្នឹងហើយឲ្យដល់7-8ថាថ្លង់ណាអាមិនក៏មិនទៅមុនអញទៅអញនៅពីក្រោយងូងូហ្នឹងអញឡើងញ័រក៏ទុយយកហើយអញមិនទៅទៅបើថានេះចេញទៅចាំមូសថាចេញ7-8អា7អត់ទេមូសអាមូសថាឆ្កួតអោះអញទៅចេញអាមិនបើឯងមិនដឹងសញ្ញោឆ្វេងស្ដាំអញ្ចឹងហ្នឹងផ្លឹបផ្លែតផ្លឹបផ្លែតខាងឆ្វេងខាងស្ដាំអញ្ចឹងហ្នឹងព្រោះដល់អញ្ចឹងអញគេចទៅខាងណាមិនបុកអញងាប់ទេអីលេងអញ្ចឹងមកអូឆ្លោះគ្នាអូប៉េងស្អីបើ7-8ផ្លឹបផ្លែតអត់ដឹងឆ្វេងស្ដាំទេចាវាផ្លឹបផ្លែតអញ្ចឹងហ្នឹងហើយមុននៅងូងូងូពីក្រោយពីក្រោយនៅឃើញដូចលឿនណាស់អញ្ចឹងហ្នឹងហើយវា7-8គេថ្លង់គេដែរនៅងូផងទៅហ្នឹងហើយតែឥឡូវមុខខ្លះលេបថ្នាំសម្លាប់ខ្លួនមិនបែចឹងវាអត់មនុស្សខំអើបែចឹងចុះឥឡូវគេប្រើមុងចលក់ថ្នាំហ្នឹងហើយនឹងអស់ហើយអស់ហើយលេងហើយបាទចឹងបានថាសត្វឥឡូវក៏គតិសត្វក៏មានក្រុមមានជួររបស់គេដែរឃើញទេសត្វខ្លះឆ្លាតឆ្លាតណាសត្វខ្លះគេហៅថាអញ្ញាធរដែនដីសត្វខ្លះជួយសង្គមសត្វខ្លះទៀតបោកសម្អាតលបែងស៊ីសងហ្នឹងហើយសត្វអីគេបោះសម្អាតលបែងស៊ីសងមានច្រើនណាស់សត្វអីហើយមានសត្វខ្លះលេងលបែងស៊ីសងសត្វអីលេងលបែងស៊ីសងមើសត្វទីតុយមានអីមានទីតុយក្អែកតដេវិចអត់ទេក្អែកគេធំត្រូវអទីតុយទីដេតដេវិចតដេវិចកលីងកលូងលីងកលូងហ្នឹងដែលលេងលបែងស៊ីសងហ្នឹងហើយលេងលបែងស្អីជាទីតុយទីតុយមិនទីតុយគេអាគេដូចថាគេសបោលុយចាគេលេងបៀគេលេងបៀ
ស៊ីមតូនៅមតូស៊ីមតូនៅមតូអូវាយំលឺសូនចឹងមែនស៊ីមតូនៅមតូចាប់កលីងកលងឯលើចុងថ្នោតមកកាក់កោលេងពីកាក់កោលេងមកកាក់កោលេងពីកាក់កោលេងអូគេស្អែកលើមកតូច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 មកស្អែកបាទដល់ពេលណែតដេវិចណោះគេថាអស់មកកវិចនៅមកកវិចអស់មកកវិចនៅមកកវិចអញចេះអស់ទេអាតដេវិចតែបាច់អាស្អាប់ទៅពេលនេះទៅវាផ្អើលផ្អើលដល់ស្កាក់អណែងក្អាត់ក្អាត់ទៀតក្អាត់ពាក់សាក់មួយស្អីសាក់មួយយកវាអើចេះមកវាឆ្នោតនេះណាឆ្នោតពោះសាក់មួយអូប៉ះគាត់ឆ្នោតពោះក៏សាក់មួយដែរចាំស្រែកស្កាត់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 ចាប់ក្អែកពីលើមកស្អាចាប់ដាក់បោចាប់ដាក់បោចាប់ពីទុយរត់ចុះរត់ឡើងចាប់បកសាផាហាអីអូកសាហ្នឹងហ្នឹងហើយអូគេគេដាក់ចូលចារចរអញ្ចឹងបលិចារចរអញ្ចឹងផាផាអូសាប្រឡកនោះគេប្រធានកាយាល័យចាប់ចូលប្រូចាប់ចូលប្រូចាប់ចូលប្រូចាប់ប្រតិទុយអីហ្នឹងតដេវិចតសល់ទៅក្រុមខែនោះទៅជួបកូនមន់កូនមន់ចាប់វាស្រេចវាផ្អើលចប់ជីកចប់ជីកចប់ជីកដល់លសចប់ជីករត់ទៀតណាស់ស្មានតែគេរោចប់ជីកវាយវារត់ទៅទៀតរត់ទៀតកូនមន់សោះកូនមន់វាទៅកូនមន់ហ្នឹងជួយទៅវិញជួយនាងចាប់បានទាំងអស់ចាប់បានទាំងអស់ហើយនារណាប្រធានគេណាទីតុយប្រធានលេងលបែងហ្នឹងហើយលេងលបែងព្រោះឥឡូវហ្នឹងវាស្របនឹងកំចាត់លបែងស៊ីសងដូចជាកំចាត់គ្រឿងញៀនចាចាអញ្ចឹងបានខ្ញុំក៏មានកំណាប់មួយដែលចុះពីលើកប៉ាល់ហោះមកហ្នឹងចាក៏ទៅតាមមនុស្សាសម្ដេចដែលចូលហ្នឹងលោកថាកម្មវិធីណាកម្មវិធីអ្វីក៏ដោយចាផ្សព្វផ្សាយស្ពតទស្សនាវដ្ដីកាសែតឬក៏កម្មវិធីខនសឺតតាមជនបទអីក៏ដោយក៏ត្រូវមានពាក្យខ្លឹមសារបង្ក្រាបគ្រឿងញៀនចាចាបាទដូចនឹងបុណ្យអំទូកនឹងខ្ញុំហើយយើងទាំងអស់គ្នាក៏បានសម្ដែងថ្ងៃទី3ចាអូទី3បាទនៅសួនដែលសម្ដេចអូណាសួនសម្ដេចហ៊ុនសែនហ្នឹងចាចាហ្នឹងកន្លែងហ្នឹងគឺថាថ្ងៃទី3ហ្នឹងហើយណាកម្មវិធីប្រគំដោយតន្ត្រីសម្រាប់យុវជនស្រីកំចាត់គ្រឿងញៀនចាចាបាទនឹងអញ្ចឹងបានខ្ញុំគាត់ទៅចុះពីកប៉ាល់ហោះមកគេថាម៉េចបងខ្ញុំគេថានៅតាមសាលាក្មួយក្មួយក្មេងស្ទាវកិច្ចពីថ្នាក់រៀនញៀនឆ្នាំឈាមរាវប្រុសស្រីវ័យស្ទាវរាវរៈគិតផ្លៃដូចចាស់លោកថាវ័យវឌ្ឍនាការចំតុងចិត្ត20ចង់សាកចង់លយកអវ័យដែលថ្មីខុសត្រូវមដេចក្តីវ័យរៈមិនជ្រៅប៉ិតណាស់ដូចថាតម្រាប់តម្រាតម្រង់ត្រង់ផ្លូវមនុស្សមនីដើរវៀងរេរៀងអង្គនៅផ្លូវល្អមិនទៅសំដាំងច្រាំងជ្រោះពាកពិតរែងស្លែងនំមិនឡំខ្លែងតែងល្អតែឈ្មោះលេបចូលកាលណាក្តៅផ្សាពេញពោះខុសល្វីងស្ដៅស្រុះកែក្រុនឥតព្រួយមនាលក្មួយប្រលឹងបើចាំក្មួយដឹងក្រែងហួសពេលជួយទើបចង់ផ្ដែផ្ដាំចាំជាជំនួយបើខូចអ្នកមួយព្រួយឥតស្លាស់ក្រោកឡើងស្ងួនភ្ងាលុបលៀងភ័ក្រត្រាជំរះរឿងចាស់លះបង់ចោលទៅកុំនៅផ្ដេផ្ដាស់ក្រោកសុំពរព្រះប្រោសអ្នកជាថ្មីស្វែងរកអនាគតដើម្បីរំលត់ពុតចិត្តអប្រិយអ្នកអស់ឧបាយក្នុងកាយប្រុសស្រីអ្នកនឹងមានជ័យក្រងខ្លួនឯងបានអូចាខ្លឹមសារល្អណាស់ហ្នឹងហើយផ្ដាំទៅក្មួយក្មួយណាចាចាពួកគ្រឿងញៀនហ្នឹងគឺធ្វើឲ្យឪពុកម្ដាយពិបាកធ្វើឲ្យអាប់កិត្តិយសក្រុមគ្រួសារធ្វើឲ្យអាម៉ាស់ក្នុងមួយជីវិតខ្លួនបើសិនតែខ្លួនលង់នឹងគ្រឿងញៀនហ្នឹងហើយបាទអញ្ចឹងបានណាឥឡូវនេះគឺថាយើងមានសុខភាពល្អណាមានការសុបាយរីករាយយើងហូបត្រឹមស្រាបៀអីទៅដើម្បីឲ្យហ្នឹងហើយវាមិនមែនជាគ្រឿងញៀនសម្រាប់ឲ្យយើងខូចខ្លួននោះទេហ្នឹងហើយឥឡូវបងចង់ច្រៀងបាត់អីបាទខ្ញុំចង់ឲ្យបងឯងជើងបាត់ស្រណោះក្លិនអមពីអ្នកអូនមកបាត់អញ្ចឹងចាអាយ៉ាលេងបាត់ទំនើបមកយើងលេងសិតតែបាត់ស្រុកស្រែស្រុកចំការអញ្ចឹងហ៎ចាចាហ្នឹងហើយគឺជាថាបាត់គឺថាបាត់លោកយាយលោកតាគាត់ចូលចិត្តណាស់បាត់អញ្ចឹងអញ្ចឹងតែបាត់ស្រណោះក្លិនមកអមហ្នឹងម៉េចបងទៀតសើចខ្ញុំសើចអាឡូMaster Beer Master Beer
Cambodia Number 1 Beer អ្នកសើចខ្ញុំសើចម៉េចបងគូចង់ឡើងប្តឹងគូឡើងប្តឹងស្អីគាត់ណាស្នេហាស្បត់ស្បែកគ្នាកុំឲ្យដោះស្មៅគូបានអីស៊ីតែជាភាពស្បត់មកគេម៉ៅអើយកុំដោះដូចបងឯងនិយាយថាអ្នកណាទៅស្បត់នៅមុខអ្នកតាណោះអូនណៃអូនបងស្មោះត្រង់ជាមួយអូនហ្នឹងហើយអាហ្នឹងជាមួយអ្នកលោតទឹកផងហ្នឹងហើយកុំតែនិយាយទៅវានាំសំណោះចាសំណោះហ៎បាទតែចាំសុំលោកតែឥឡូវយកអាសំណោះក្លិនមកអមហ្នឹងហ្មងទៅបើថាចង់សំណោះចាចាបាទស្រណងដៃអូនហុចឲ្យបងថ្នមប្រហាក្លិនមកមកដែលដុកក្នុងស្រែបេះដូងកំសក់កត់ត្រាក្លិនស្នេហ៍នៅក្រោមដួងខែក្បែរភ្នំសំពើស្រណោណៃមកត្រកងបីអូនយំយន់ស្ងាត់សូនអូនកេងកោយផ្លូវអរជាស្នាយក្បែរភ្នំសំពើលងលូអីលើនៅតែស្រមៃស្មៅអើយកុំដុកលោកដានស្នេហ៍ខ្ញុំទាំងអើយកុំធំលេខតោនេះសៃអោស្ទឹងសង្កែកុំប្រែចិត្តថ្មីទួជីវិតខ្សៃក៏នៅតែស្មោះអ្នកលួចបាយក្តាំងក្បែររោងចុងភៅជួយហុចឆៃបើឲ្យស្នេហ៍ខ្ញុំខ្លែមចុះរឿងយើងពីប្រានចុងភៅដឹងអស់សូមជួយសង្គ្រោះឲ្យស្នេហ៍សុខសានការជំនន់ស្នេហាយើងអត់មានអូតែលណាតែជួបគ្នាក្បែរចុងភៅអានោះស្មានអីស្នេហាដបងអាងខ្លាញ់អេទៅរកខ្លាញ់យកធ្វើស្អីលៀបបងឯងខូចចឹងលៀបអស់លោកលោកអីលោកនឹងចាំងភ្លើងឃើញស្អាតអូឃើញស្អាតព្រោះយើងនៅស្រុកស្រែមានម្សៅណាលៀបអូចឹងហ៎ជំនាន់មុនអត់មានម្សៅលៀបម្នាក់ម្នាក់មានអនុសាវរីយ៍កុំបំភ្លេចស្នេហាដបងចាចាបាទបងឯងចេះមានស្នេហាដបងដែរណមានស្នេហាដបងអូអត់មានពីដើមមកប្រវត្តិល្អតែអីប្រវត្តិល្អអត់មានដែរចាប់មលោកកងមុំគេណាអត់ទេអាណាទៅមលោកម៉េចមនុស្សគេមានគេហៅថាមានការទទួលខុសត្រូវខ្លួនឯងចាបាទឆ្លាញ់គេទៅយកខ្លួនឯងមនុស្សដែលរំលោភហ្នឹងបានន័យថាសัตว์អូចាបាទដូចជាកសែតអីណាឃើញចុះឪពុកនឹងរំលោភកូនឯងណានិយាយទៅវាគ្រោតគ្រាតពេកចាគ្រោតគ្រាតណាស់ចាហើយបងប្អូនខ្លាចបែកទ្រព្យសម្បត្តិនឹងទៅការបងប្អូនបង្កើតខ្លួនឯងចាចាបាទអញ្ចឹងខ្ញុំចង់និយាយរឿងមួយហ៎រឿងអីរឿងបងប្អូនបង្កើតនឹងសេដ្ឋីមួយចាគាត់កំណាញ់កំណាញ់ហើយអ្នកក្រមិនហ៊ានអ្នកមានមិនមកចូលគាត់មានកូនកំឡោះមួយកូនកំមោមួយចាចាហើយនឹងរឿងព្រេងប៉ុន្តែនៅរហូតដល់សប្តាហ៍ថ្ងៃអូបាទនឹងរឿងហ្នឹងខ្ញុំក៏ដឹងពីចាស់ទុំមកដែរតែបើសិនជាខុសក៏ខ្ញុំមិនដឹងថាម៉េចដែរចានេះកន្លែងតេទឹកពុះនេះអូនៅខាងជ្រាវអរ៉ាល់ហ្នឹងណាហ្នឹងហើយហ្នឹងហើយបាទតេទឹកពុះហ្នឹងគឺថាយាយតេហ្នឹងមុនដំបូងថា
ខ្ញុំមិនខ្ញុំទេអូស្រែកណាចាតាការផ្សំផ្គុំហ្នឹងនិយាយទេហ្នឹងគាត់ជាអ្នកផ្លូវចៅមហាអូហើយដល់ទៅពេលពងផ្សំផ្គុំគ្នាអញ្ចឹងទៅឪពុកអានេះវាទៅជាបងប្អូនបកើតណោះស្រាប់តែពេលហ្នឹងគឺផែនដីហ្មងអង្គគឺកន្លែងបរិវេណផ្ទះហ្នឹងចាជាក់ស្ដែងណាបាត់ធូននេះស្រូបទៅទាំងអស់អូហើយនៅតែយាយទេហ្នឹងមួយហ៎ដល់ពេលទឹកពុះមកវាលិចឃើញតែដៃគាត់ហើយមាត់គាត់ស្រែកចាមែនខ្ញុំទេមែនខ្ញុំទេឬឬសូនិយាយទេទឹកពុះហ្នឹងទៅហើយទឹកហ្នឹងពុះរហូតក្តៅរហូតឥឡូវនេះគឺថាពេលណាណែសัตว์ហើរកាត់ចឹងទៅធ្លាក់អើហ្នឹងឯងចំហាយទឹកចំហាយទឹកចេញមកហ្នឹងហើយអូគាត់ទៅជាក់ស្ដែងឃើញហ៎ជាក់ស្ដែងឥឡូវទៅជារមណីយដ្ឋានពួកជប៉ុនពួកបរទេសអីគេទៅលេងកន្លែងហ្នឹងទៅវិញទេទឹកពុះបាទពួកគេចង់ទៅត្រាំអាទឹកដែលក្តៅធម្មជាតិនេះចាចាបាទអាហ្នឹងរឿងបើសិនតែគេផលមកខ្ញុំអត់ដឹងដែរតែវាដូចជាសំហេតុសំផលរបស់គេចាសំហេតុសំផលប៉ុន្តែអញ្ចឹងណាបងបាទខ្ញុំចង់ឲ្យបងឯងជៀងចប៉ីតិចទៅបត់បត់បុរាណណាបងបុរាណចប៉ីរឿងណាបងអេកុំអីអញ្ចឹងហ៎ឥឡូវគ្រាន់តែថាចប៉ីលាគ្នាបន្តិចចាសណោះណាអូសណោះហ៎បាទអើចប៉ីហ៎បាទចប៉ីសណោះហ៎បាទចារោមេណាចារោមេចាបាទអើអ្នកចប៉ីអញ្ញុំដេញហើយក៏បានហេអេណែហើយវាថៃណែឯងជន់អង្តែនវាអូយយ៉ាប់បាក់អង្តែនវិញស្រីស្រស់ខ្ញុំទៅបងបាំងបាញ់មើលពេញចន្ទងអើបៃដូចប្រច័នរះពេញវងប៉ណ្ណឹងកំពុងតែពេញមួយចរិយាសមនឹងរឹកពីកុយគុណអង្គាដូចកែណរៃអើគុណមើលសំភ័សស្រស់លើស្រីវិស័យទេវតាចាំងកលាឋានគុណមើលទៅយូយូបៃដូចគំនូពីសួសតាងអោអាទេពបណ្ណំសំប្រណិតឲ្យបងទប់ចិត្តស្ទើរតែពុំបានស្រឡាញ់អូនណាស់ខំដេកអត់ក្រែងពៅកំសត់នាំបងកំសាណាស់បសន្ធគូកបបៃពីបុរាណសំបានជួបគ្នាជាប្រពន្ធប្តីហេម៉ងស្រឡាញ់ម្លឹងម្លឹងប្លឹងឲ្យបងគិតតែយ៉ាងម៉េចអើយយ៉ាងមកចឹងពីរួនណាបងដូចបានទៅជួបនឹងបែកទៅលួចក្តិចគ្នានៅហើយលេចក្តីចាសាច់ក្តាន់ហាន់ដាក់ក្តារជ្រុះដុកកាលណាមិនលែងប្រឡាំងដីប៉ុន្តែនាទីឲ្យយើងខ្លីបងប្អូនណាយប្រុសស្រីសូមជូនពរជ័យក្រុមប្រកាអាយុវណ្ណៈសុខាំងប្រលាំងពោសម្រិតពោសម្រាំងជោគជ័យអើយជ័យសូមជួយគាំទ្រម៉ាស់ស្ទើរពីអាចធានាសុខភាពអើយសុខភាពដោយកម្មវិធីដែលបានជម្រាប
ឲ្យលោកកាយអ្នកជ្រាបជំរាបឲ្យអង្គយល់សេចក្តីហើយអើយ Master B ទើបតែចាញ់ថ្មីចាអរគុណបាទថ្មីមែនប៉ុន្តែដំណើរការ3-4 ខែនេះឃើញថាអូគ្រប់ទិសទីទាំងអស់ចាចាឥឡូវគេនិយាយច្រើនណាហើយក៏មានកម្មវិធីណាអ្នកកម្មវិធីហ្នឹងបើមិនមែន Master B มันអាចបង្កើតកម្មវិធីអ្នកសើចខ្ញុំសើចនឹងបានទេចាចាហើយពីប៉ុសទៀតណាចាណាខាងប៉ុសអប្សរានឹងប៉ុសលេខ9ទៀតចាចាហើយមានមុខយើងដើម្បីទៅតាមគេហៅថាតាមសនំប៉ោរបស់ប្រជាពលរដ្ឋចាចាណាទស្សនិកជនពួកចង់ឃើញហើយបាទអូចង់បងឯងខ្ញុំយើងមកជួបគ្នានឹងដោយសារសនំប៉ោសនំប៉ោរបស់ប្រជាពលរដ្ឋហើយក៏បាទដោយសារហើយខ្ញុំនឹងក៏ចេះតែទៅមកបាទទៅមកទៅមកសហរដ្ឋអាមេរិកនោះចាចាអញ្ចឹងគឺថាអញ្ចឹងយើងបានមកនៅមាតុភូមិកំណើតយើងហើយនឹងត្រូវធ្វើអ្វីអ្វីសម្ដាសម្រាប់ប្រជាជនទស្សនិកជនផងចាចាអូជាងទី3មិញព្រោះណាបងចាបានតខែយូរមិនសូវព្រោះប្រមាណទេព្រោះវាខែនេះខែកឋិននោះចាលះហើយវាដូចថាវាត្រូវកំពង់កនោះវាត្រូវប្រើរាល់យប់ចាចាហើយដៃតខែគេក្មេងដេញទៅសុំមិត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 ល្អណាបងបាទល្អណាស់មិតមិតចង់ដាច់កកខ្លួនឯងចាចាដាច់អាកកអាដេញណែអាចកឹះវាចាចាអញ្ចឹងយើងជួបគ្នាតែប៉ុណ្ណឹងឬបងបាទបាទបាទអញ្ចឹងសូមជម្រាបលាចាំជួបសប្តាហ៍ក្រោយទៀតចាសូមអរគុណច្រើន